តើខ្ញុំគួរបារម្ភពីជំងឺមហារីកមាត់ស្បូនដែរឬទេ?តើអ្នកមានដឹងទេថាស្ត្រីភាគច្រើនឆ្លងមេរោគ HPV ភ្លាមៗបន្ទាប់ពីពួកគេចាប់ផ្ដើមមានការរួមភេទ?ការឆ្លងមេរោគនេះគឺជាមូលហេតុចម្បងដែលបង្កទៅជាជំងឺមហារីកមាត់ស្បូន Human Papilloma Virus ឬក៏មេរោគ HPV ជាធម្មតាអាចបាត់ទៅវិញដោយឯងដោយមិនមានរោគសញ្ញាអ្វីឡើយប៉ុន្តែពេលខ្លះវាមិនបាត់ទៅវិញទេហើយវាចាប់ផ្ដើមផ្លាស់ប្ដូរកោសិកានៃមាត់ស្បូននិងធ្វើឲ្យមានជំងឺមហារីកមាត់ស្បូននេះហើយបានជាវាសំខាន់ដែលអ្នកត្រូវទទួលការពិនិត្យឲ្យបានទៀងទាត់តើការពិនិត្យមានដំណើរការយ៉ាងណាមានវិធីសាស្ត្រក្នុងការពិនិត្យខុសៗគ្នាមួយចំនួនវិធីសាស្ត្រដែលគេនិយមប្រើគឺ Pap smear ដែលជួយការពារពីជំងឺមហារីកមាត់ស្បូនឬអាចពិនិត្យដឹងឆាប់ជាងគេ Pap smear ទាមទារឲ្យមានការយកសំណាកកោសិកាពីមាត់ស្បូនរបស់អ្នកនេះអាចធ្វើឲ្យអ្នកមានអារម្មណ៍ហាក់ដូចជាមិនសូវស្រួលប៉ុន្តែវាមិនមានការឈឺចាប់ទេហើយចំណាយតែប្រមាណនាទីប៉ុណ្ណោះបន្ទាប់មកសំណាក់កោសិកានេះត្រូវបញ្ជូនទៅមន្ទីរពិសោធន៍ដើម្បីពិនិត្យមើលភាពមិនប្រក្រតីដែលអាចបង្ហាញពីសញ្ញានៃជំងឺមហារីកក្រៅពីនោះក៏មានវិធីសាស្ត្រមួយទៀតគឺ Visual Inspection with Acetic Acid VIA ដែលគេប្រើប្រាស់ Acetic ពិសេសមួយបន្តក់ទៅលើមាត់ស្បូនដើម្បីមើលថាតើមានដំបៅដែលអាចជាសញ្ញាដំបូងនៃជំងឺមហារីកមាត់ស្បូនដែរឬទេជាការប្រសើរប្រសិនបើអាចដឹងពីជំងឺនេះនៅដំណាក់កាលដំបូងហេតុដូច្នេះហើយស្ត្រីត្រូវពិនិត្យឲ្យបានទៀងទាត់សូមអញ្ជើញមក Clinic Maristop ដែលនៅជិតអ្នកបំផុតដើម្បីពិនិត្យរកកោសិកាបំរុងមហារីកមាត់ស្បូន